ណែណែណែលេងសើចមិនបានគ្រាន់តែបើកក្បាលវីដេអូមកឬស៊ីនំសាំងវិចតែម្ដងតែស៊ីនំសាំងវិចហ្នឹងមិនមែនខាងខ្ញុំអ្នកស៊ីទេគឺ Team 5របស់ខ្ញុំនឹងឯងអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាដែលស្គាល់ខ្ញុំភាគច្រើនគឺឃើញខ្ញុំលេងតារ៉ូមឬក៏លេង Mac តែថ្ងៃហ្នឹងខ្ញុំមកដូររសជាតិមកលេង EXP ម្ដងហើយអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយថាមូលហេតុអីបានជា account ខ្ញុំឈ្មោះបាយបាយដោយសារ account ម៉ាម៉ាជីកាហ្នឹងខ្ញុំខ្ជិលយកមកលេងអ្នកទាំងអស់គ្នាខ្ញុំក៏ដក account ទូយកមកលេងទៅដោយសារ account ម៉ាម៉ាជីកាហ្នឹងគឺឲ្យតែពេលលេងចាញ់គេទៅគេឌឺដងផ្លែផ្កាមិនប្រងតា account ខ្ញុំហ្នឹងហើយដែរធំឬក៏មាន top global top camera ច្រើនហ្នឹងខ្ញុំលែងចេះចាញ់មែនណែ គីឡូ MPL លំដាប់អន្តរជាតិលំដាប់ស្រុកគេ SWOT ដែលល្បីល្បីក៏គេលេងនៅចាញ់ដែរអាណាលេងឈ្នះ100 game ទាំង100 game អញមិនមែនទេវតាទេអញចង់ប្រាប់ទៅពួកអាដែងអញ្ចឹងល្មមល្មមបានហើយនៅឃើញរឿងហ្នឹងនិយាយថាពីក្តៅអើយក្តៅក្តៅដូចបាយពុះតែម្ដងខ្ញុំគ្រាន់តែអ្នកលេង game ធម្មតាទេឈ្នះយកទៅខ្ញុំអស់ star តែប៉ុណ្្នឹងឯងមិនបាច់ចាំមកឌឺដងធ្វើអញ្ចេះធ្វើអញ្ចោះអេចង់តោងល្បីមែនហ្នឹងនិយាយដល់រឿងហ្នឹងអ្នកទាំងអស់គ្នានៅថ្ងៃទី27ការ free ticket លើកទី1របស់ Ivan Aspera នឹងមកដល់ហើយណាអ្នកទាំងអស់គ្នាដែលចង់ booking ចង់កក់អីអាចកក់បានហើយការ free ticket វាលើកទី2គឺនៅក្នុងខែ7ហើយមួយទៀតនៅក្នុង season ថ្មីហ្នឹងបើអ្នកទាំងអស់គ្នាពិបាកក្នុងការ up rank ពិបាកក្នុងការលេងណាខាង Mama Chica គឺមានសេវាកម្ម up rank គឺរហ័សទាន់ចិត្តតែម្ដងធានាធានាធានា1000លើ1000ទាក់ទងជាមួយសុវត្ថិភាពទាក់ទងជាមួយនឹងថ្លៃហ្នឹងអ្នកទាំងហើយផ្លេចប្រាប់ទៅកាន់គ្នាយើងហ្គេមមួយហ្នឹងគឺខ្ញុំលេង team fight ខ្ញុំមកលេងមួយសង្សារគេអីហ្នឹងណា lonely តែខ្ញុំទេចឹងហើយអត់ហ៊ានបើក voice តែខ្ញុំមកស្ដាប់តែគេហើយសង្សារគេនិយាយគ្នាអីចឹងហើយសិតតែអ្នកស្គាល់គ្នាទេសិតតែអ្នកបើក website អីដូចដូចគ្នាអីចឹងណា។